សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំចិនដាសូមស្វាគមន៍មកកាន់ឋានៈភាសាអង់គ្លេសរបស់ខ្ញុំនៅក្នុងមេរៀនវេយ្យាករណ៍របស់យើងថ្ងៃនេះគឺយើងនឹងសិក្សា articles articles មាន an the យើងប្រើ articles an the នៅខាងមុខនាម right នៅខាងមុខ noun នៅក្នុងភាសាអង់គ្លេស articles an the គឺជាពាក្យដែល common ការប្រើប្រាស់ article on the គឺ common ច្រើនមែនទែន alright ហើយបើសិនជាយើងចេះប្រើពាក្យ on the នៅខាងមុខនាមបានត្រឹមត្រូវគឺជារឿងល្អ alright article on and the តែយើងប្រើយ៉ាងម៉េចអូខេឥឡូវយើងមើល and on អូខេ ហើយនឹង on and on គឺជា indefinite articles on ជា indefinite article right អញ្ចឹង articles មាន on the ហើយនឹង on and on ជា indefinite articles យើងប្រើប្រាស់ indefinite articles ហើយនឹង on បូកជាមួយនឹង singular nouns singular noun នាមឯកវចនៈតែមួយ alright ឯកវចនៈតែមួយអូខេនាមហ្នឹងរបស់ហ្នឹងគឺតែមួយយើងប្រើពាក្យ earn នៅពីមុខអូខេភាពខុសគ្នារវាង ហើយនឹង earn គឺមានតែមួយទេ alright ភាពខុសគ្នារវាង ហើយនឹង earn មានតែមួយទេយើងប្រើ អូខេ article ហ្នឹងយើងប្រើ នៅពីមុខពាក្យដែលចាប់ផ្ដើមដោយ consonants right ពាក្យដែលចាប់ផ្ដើមដោយអក្សរឬក៏សំឡេងជា consonants ជាព្យញ្ជនៈ consonant ហ្នឹងគឺព្យញ្ជនៈ alright ចំណែកឯ earn យើងប្រើនៅខាងមុខ singular noun នាមឯកវចនៈ alright ដែលពាក្យហ្នឹងចាប់ផ្ដើមដោយ vowels ស្រៈ alright ស្រៈនៅក្នុងភាសាអង់គ្លេសស្រៈមាន a e i o u អូខេយើងប្រើ នៅពីមុខពាក្យដែលចាប់ផ្ដើមដោយស្រៈ vowels a e i o u right ឬក៏សំឡេងស្រៈ right ខ្ញុំនឹងបង្ហាញដល់អ្នកនរគ្នាថាស្រៈជាអក្សរនិងសំឡេងវាខុសគ្នាយ៉ាងដូចម្តេចនៅក្នុងនៅពេលដែលយើងប្រើ earn នៅពីមុខអូខេតោះឥឡូវយើងមើលឧទាហរណ៍អញ្ចឹងយើងដឹងហើយពាក្យ ជា indefinite article ហើយយើងប្រើ នៅពីមុខពាក្យដែលចាប់ផ្ដើមដោយ consonants ពាក្យដែលចាប់ផ្ដើមដោយព្យញ្ជនៈហើយព្យញ្ជនៈអាច b c d អូខេក្រៅពី a e i o u ជាព្យញ្ជនៈ right តោះមើលឧទាហរណ៍ចឹងយើងនិយាយថា a book សភៅមួយក្បាល a book a car ឡានមួយគ្រឿង so book b ហ្នឹងគឺជា consonant ជាព្យញ្ជនៈ a car ឡានមួយគ្រឿង car right c គឺជា consonant a car a teacher គ្រូបង្រៀនម្នាក់ so t ជា consonant a teacher right ចំណែកឯ university or university university u គឺជា vowels u គឺជា vowels គឺជាស្រៈចុះហេតុអីយើងមិនប្រើ earn university ហេតុអីបានជាយើងប្រើ university អូខេក្នុងករណីនេះ university u នេះគឺជា vowels ក៏ពិតមែនអក្សរនៅក្នុង spelling ពាក្យ university នេះu ជា vowels u ជាស្រៈពិតមែនក៏ប៉ុន្តែនៅពេលដែលយើងប្រកបនៅពេលដែលយើងអាន university u នេះពេលយើងអានណាសំឡេងរបស់វាមិនមែនជាសំឡេងស្រៈទេមិនមែនជាសំឡេង vowel ទេគឺជាសំឡេងព្យញ្ជនៈ u this one
alright I start with theដូចអក្សរ y អញ្ចឹងណា y គឺជា consonant សំឡេង consonant alright សំឡេង consonant ពេលសំឡេង consonant y u alright បន្ទាប់នេះបានស្រៈឆ្នេះហើយទៅយើងប្រើពាក្យ alright a university សាកលវិទ្យាល័យមួយ alright a book a car a teacher a university alright នឹងគឺមកខាងនេះ earn អូខេបានមកខាងនេះវិញចំពោះ earn យើងដឹងហើយថា earn ជា indefinite article ហើយ earn ប្រើជាមួយនឹង singular noun នាមឯកវចនៈដូចដែរក៏ប៉ុន្តែយើងប្រើ earn នៅពីមុខ vowels នៅពីមុខស្រៈ right ឬក៏សំឡេងស្រៈ vowel sounds an apple okay an apple an egg okay an egg an apple ផ្លែប៉ោមមួយផ្លែ an egg សិតមួយគ្រាប់ an hour okay an hour ចុះមិនបានប្រើ hour ជាមួយ earn អូខេហើយតែបានប្រើ hour ជាមួយ earn យើងឃើញអក្សរ h មិនមែនជា vowel ទេ right h មិនមែនជា vowel ទេចំពោះពាក្យ hour មូលហេតុដែលយើងប្រើ earn អូខេយើងប្រើ earn hour មិនមែន hour ដោយសារតែ h ហ្នឹងនៅពេលដែលយើងអានណាពាក្យ hour ហ្នឹងមកហ្នឹងពេលយើងអាន h ហ្នឹងអត់មានសលេងព្យញ្ជនៈទេ right អត់មានសលេងព្យញ្ជនៈទេគឺ hour ជាសលេងស្រៈ h ហ្នឹងអត់មានសលេងព្យញ្ជនៈនៅក្នុងនេះ it's a silent letter an hour right ភាសាអង់គ្លេសគឺពេលខ្លះវាសាំញ៉ាំដែរណា right អញ្ចឹងយើងចាំ1ម៉ោងបើចុងក្រោយ an expensive car ពាក្យ car ឡានគឺជានាមគឺជា noun alright បើយើងនិយាយថា car មួយម៉ាត់ car ដល់ពេលយើងដាក់ adjective expensive គុណនាម expensive ថ្លៃគុណនាមពាក្យ expensive ហ្នឹងពណ៌នាមពី car ឡានថ្លៃពេលអញ្ចឹងពាក្យ expensive វាចាប់ផ្ដើមដោយ e adjective ហ្នឹងវាចាប់ផ្ដើមដោយ e ជា vowel ជាស្រៈមូលហេតុអញ្ចឹងហើយបានជាយើងប្រើ earn នៅពីមុខ alright an expensive car alright ហើយបើ car មួយម៉ាត់car វិញ alright car មួយម៉ាត់car ដល់ពេលដាក់ expensive នៅពីមុខ an expensive car alright ហើយយើងចាប់ earn យើងចាប់ earn basic rule okay basic use របស់ នឹង earn យើងដឹងពីរបៀបប្រើអូខេឥឡូវយើងទៅមួយទៀតអូខេតោះទៅមួយទៀតគឺ the okay the គឺជា definite article alright definite article alright ចំពោះ the definite article the វាឆ្ងល់ article នឹងអីគេណា article នឹងគឺជាឈ្មោះវេយ្យាករណ៍ alright គឺជាឈ្មោះរបស់ earn the ឈ្មោះរបស់វាណា alright នៅក្នុងវេយ្យាករណ៍ earn the នឹងគេហៅវាថា article right ចំពោះ article the យើងប្រើនៅខាងមុខនាមដូចគ្នាក៏ប៉ុន្តែនាមដែលប្រើជាមួយនឹង the យើងអាចប្រើ singular យើងអាចប្រើ plural យើងអាចប្រើ uncountable alright ចំពោះពាក្យ the នាមប្រភេទណាក៏ប្រើបានដែរ singular ឯកវចនៈក៏ប្រើបាន plural ពហុវចនៈក៏ប្រើបាន uncountable នាមរាប់មិនបានក៏យើងប្រើបានដែរ alright singular nouns plural nouns uncountable nouns ប្រើបានទាំងអស់ alright វាខុសពីហើយនឹង earn ប្រើបានតែជាមួយនាមតែមួយប្រភេទទេគឺនាមឯកវចនៈ alright មួយនាមឯកវចនៈហើយដល់ឡែកពាក្យ the នាមsingular nouns ឯកវចនៈក៏ប្រើបានពហុវចនៈក៏ប្រើបាននាមដែលយើងអាចរាប់បានក៏ប្រើជាមួយនឹង the បានដែរ alright ចឹងវា special ជាងគេ okay special ជាងហើយនឹង earn ត្រង់នាមដែលវាប្រើជាមួយឧទាហរណ៍ the book right the book ចឹង
book is singular right the book and singular the books plural okay and it's singular the books with s នេះគឺ plural ពួកវចនៈ the elephant និង singular okay singular ហើយវាបញ្ចប់ដោយ e វាផ្ដើមដោយ e ក៏ប៉ុន្តែជាមួយនឹង the អត់ខ្វល់ e អត់ខ្វល់ vowel អត់ខ្វល់ consonant នេះប្រើបានទាំងអស់ right the sorry ចំណុចត្រង់នេះពាក្យ the កាលណាពាក្យបន្ទាប់ right បន្ទាប់ពី the ហ្នឹងពាក្យហ្នឹងចាប់ផ្ដើមដោយសំឡេងស្រាក់ vowels នៅក្នុង pronunciation អូខេទាក់ទងនឹង pronunciation កាលណាវាទាក់ទងនឹងការបញ្ចេញសំឡេងកាលណាពាក្យបន្ទាប់ពី the ចាប់ផ្ដើមដោយ vowel ចាប់ផ្ដើមដោយស្រាក់គឺយើងអាន the alright the elephant the elephant the elephant យើងជប់អាន the យើងអាន the ម្ដង the elephant អូខេឲ្យតែឃើញ vowel នៅបន្ទាប់ពីពាក្យ the ហ្នឹងគឺយើង change ហ្មង change សំឡេង alright ទៅជា the elephant មួយទៀត water គឺជា uncountable noun right uncountable noun uncount noun នាមរាប់មិនបាន the water right the water alright okay ចប់ earn the ចប់ហ្នឹងគឺចប់តែភាគមួយទេនៃមេរៀនរបស់យើង article យើងនឹងជួបគ្នាបន្តទៀតនៅភាគ2នៃការប្រើប្រាស់ article earn the ឲ្យបានលម្អិតជាងនេះនៅក្នុងការប្រើប្រាស់នៅក្នុងប្រយោគនៅក្នុង context របៀបប្រើអត្ថន័យរបៀបប្រើទាំង3ហ្នឹងនឹងបង្ហាញអ្នកទាំងអស់គ្នាខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាឲ្យកាន់តែច្បាស់ជាងនេះនៅវីដេអូបន្ទាប់ទៀត alright អូខ្ញុំភ្លេចមួយទាក់ទងនឹង pronunciation ដែររបស់ហើយនឹង earn និង earn indefinite article and earn ទាក់ទងនឹង pronunciation ការបញ្ចេញសំឡេងពេលខ្លះគឺគេអាន a ឬក៏ an right earn an right okay earn ឬក៏ an pronunciation ហ្នឹងអាចនឹងគេអានខុសគ្នា sometimes ជាងកាលជាងកាល a ជាងកាល earn ជាងកាល an right អញ្ចឹងកុំឲ្យមានការងឿងឆ្ងល់អី right វាជាសំឡេងរបស់វាអូខេប៉ុន្តែចំពោះពាក្យ the អូខេចំពោះពាក្យ the អាចទៅ the បានលុះត្រាតែពាក្យហ្នឹងពាក្យបន្ទាប់របស់វាហ្នឹងគឺចាប់ផ្ដើមដោយសំឡេងស្រាក់ the elephant the egg the apple okay the expensive car alright តោះវីដេអូមេរៀនរបស់យើងបានមកដល់ទីបញ្ចប់នេះគឺជាភាគ1នៃមេរៀន article alright complete click like subscribe បើមិនទាន់បានចុច subscribe អាច comment បាននៅក្នុង comment ខាងក្រោមជួបគ្នានៅភាគ2បន្តទៀតទាក់ទងនឹងarticles ដើម្បីសិក្សាលម្អិតបន្ថែមពីការប្រើប្រាស់ article ជម្រាបលាបាយបាយ